យ៉ាហើយឯងមិនក៏មកទីនេះលោកទឹកតងុតទឹកក្តៅដូច្នេះចង់មកពិនិត្យរបស់លោកគ្រាន់បានបន្តិចដែរទេឯណាអ៊ីម៉ូការឡងពតរបស់កង់តបទេវតាធ្វើឲ្យបិសាចរបស់ច្រើនណាស់ខ្លះទៀតមានការភ័យខ្លាចអ៊ីម៉ូកំពុងតែលួងលោមពួកគេទាំងអស់នោះនៅពេលដែលរួចរាល់គេបានមកជួបពួកយើងហើយខ្ញុំជាអ្នកធ្វើឲ្យមានបញ្ហាកុំនិយាយបែបនេះអីអ៊ីម៉ូចាត់ទុកលោកជាមិត្តល្អបើរឿងនោះមិនសំខាន់ទេធ្វើមិនមានបញ្ហាទេដើម្បីតែភ្នំជាឡានលោកបានបំផ្លាញព្រលឹងទេវតារបស់ខ្លួនឯងបន្ទាប់ពីបិសាចទាំងអស់ដឹងពីរឿងនេះពួកគេមិនចេះរំភើបណាស់នេះគឺជាអ្វីដែលខ្ញុំទៅតែចំអិនហត់វាតែតនៅក្តៅនាងធ្វើស៊ុបជាមួយនឹងស្រទាប់ការរបស់នាងឯងត្រូវហើយប៉ុន្តែខ្ញុំបានរងាស់វាបើមិនហូបទេដូចជាខ្ជះខ្ជាយណាស់យិនតានថ្ងៃនេះមិនថានាងបដិសេធបានណាទេខ្ញុំដឹងក្នុងចិត្តរបស់នាងច្បាស់ណាស់បើសិនអញ្ញៀនពួកយើងសុទ្ធតែដឹងរវាងពួកយើងមិនសំខាន់ថាជារឿងស្នេហាឬក៏អ្វីផ្សេងនោះទេពេលនេះព្រះអង្គមិននៅទៀតនោះទេលោកគឺជាព្រះដ៏ធំជាងគេនៅឋានសួគ៌លោកគឺជាអធិរាជមានតួនាទីទទួលខុសត្រូវនៅឋានសួគ៌ពឹងលើលោកខ្ញុំមិនចង់ឲ្យរវាងពួកយើងហើយនឹងរឿងផ្សេងទៀតធ្វើឲ្យលោកមិនជំរឿសទេប៉ុន្តែខ្ញុំមានមនុស្សដែលខ្ញុំចង់ការពារខ្ញុំយល់ហើយការឈឺចាប់កន្លងមកมันអាចជាសះស្បើយដ៏ងាយទេដូច្នេះហើយទើបបានជានាងភ័យខ្លាចហើយក៏ចង់រត់គេចប៉ុន្តែចិនតាពួកយើងមិនអាចចូលទៅអតីតកាលវិញទេរងចាំដល់ចាប់បិសាចអស់គ្រប់យ៉ាងត្រូវបានដោះស្រាយហើយខ្ញុំនឹងមិនធ្វើព្រះអង្គម្ចាស់ទៀតទេបាត់ពិសោធន៍អតីតកាលបានប្រាប់ខ្ញុំថាឲ្យតែមានក្តីសង្ឃឹមច្រើនពេកច្បាស់ជាខកចិត្តហើយរឿងរវាងពួកយើងបើពួកយើងបាននៅជាមួយគ្នាគឺជាការល្អណាស់តែបើមិនអាចនោះគឺត្រូវបន្ទុកខ្លួនឯងទោះបីជាឈើមានតម្លៃខ្លាំងតែជាផេះក្លិនក្រអូបនៅតែមានជានិញខ្ញុំមិនដែលសោកស្ដាយដែលបានស្គាល់លោកទេបានហើយពេលនេះហូបសុបអស់ទៅណាបាត់តិចមិនឆ្កាញ់ទេហូបទេទោះបីជាបាត់ព្រលឹងទេវតាប្រើធម្មពលទេវតារបស់ខ្ញុំអាចប្រើទីជឿការពារបេះដូងរបស់ខ្ញុំបានក្នុងរយៈពេលកន្លះថ្ងៃធម្មពលរបស់ខ្ញុំនឹងបានកើនឡើងវិញហើយក៏អាចបញ្ឈប់ការហូរចេញធម្មពលទេវតាដែរពេលនេះត្រូវបណ្ដោយតាមពេលវេលាខ្ញុំគ្មានពេលវេលាដោះស្រាយរឿងអត់ប្រយោជន៍ទេពេលនេះហ៊ុនឈិនបានខាត់បងជាច្រើនគេមិនបោះបង់ដល់ងាយនោះទេចាប់ពីថ្ងៃនេះទៅយើងត្រូវតែបង្កើនការប្រុងប្រយ័ត្នហ៊ុនឈិនម្នាក់នេះជាមនុស្សរឹងរូសប៉ុន្តែគេតែងតែគិតពីភាពថ្លៃថ្នូររបស់គេពេលនេះគេខ្លាចទៅជាព្រះអង្គគេនៅមិនទាន់ចេញរាជបញ្ជាកុំឲ្យជ្រិតជ្រែកចំពោះបិសាចនៅភ្នំយៈឡានខ្ញុំគិតថាពេលនេះគេនឹងក្លាក់សម្ដេចគ្រប់ពេលនេះគ្រប់គ្នាមានការឈឺចាប់ត្រូវតែលាតត្រដាងនៅចំពោះមុខគេហើយតាមដែលខ្ញុំស្គាល់គេច្បាស់ជាបញ្ជាឲ្យស៊ើបរឿងនេះកាន់តែតឹងប៉ុន្តែទោះបីជាយើងរកឃើញលីវ័យក៏ដោយក៏យើងមិនអាចបកអាក្រាតពីវិជាខ្លាញ់ខ្លួនរបស់គេបានដែរខ្ញុំមានមិត្តចាស់ម្នាក់ដែលស្គាល់គ្នានៅវិមានទេវតាប៉ុន្តែគេមានឱកាសបង្ហាញខ្លួននៅចំពោះមុខទេវតាជាច្រើនរងចាំដល់គ្រប់គ្នាជាសះស្បើយធម្មពលរបស់លោកដូចដើមពួកយើងចាប់ផ្ដើមធ្វើសកម្មភាពទៅល្អណាស់
មិនមាននរណាម្នាក់អាចគេចផុតបានទេបងថៃតើខកចិត្តដែលឃើញខ្ញុំត្រឡប់មកវិញដោយសុវត្ថិភាពមែនទេពេលនេះគួរតែប្រាប់ពួកយើងបានហើយតើបងកំពុងតែលាក់បាំងអ្វីទេឬក៏មានការលំបាកអ្វីមិនអាចប្រឈមមុខបានមនុស្សគ្រប់គ្នាមិនអាចទ្រាំនឹងការស្រឡាញ់បានទេការស្រឡាញ់គឺត្រូវតែមានការតបស្នងត្រឡប់មកវិញសម្រាប់អ្វីដែលចង់បានគឺតែងតែបន្សល់ទុកនូវភាពសោកស្ដាយជានិច្ចយិនតានសុំទោសហេតុអីបានជាគេសម្រាប់ខ្លួននៅពេលឃើញយិនតានត្រឡប់មកវិញបង្ហាញថាផែនការរបស់ហ៊ុនឈិនបរាជ័យប្រហែលជាគេគិតថានៅឋានសួគ៌ហ៊ុនឈិនច្បាស់ជាសម្រាប់លីវយ៉ាងហេតុនេះហើយបានជាធ្វើឲ្យគេមានអារម្មណ៍ខកចិត្តយ៉ាងខ្លាំងទោះបីជាដើម្បីលីវយ៉ាងបំផ្លាញជីវិតខ្លួនឯងបែបនេះតើអាចមានតម្លៃអ្វីទេនៅក្រៅកោរបស់គេមានស្នាមថ្មីមកតែស្នាមរបស់នេះដូចជាមានមនុស្សព្យាយាមលុបវាចោលនេះជាវីតាមីន3សាច់វាបានដាក់នៅក្នុងខ្លួនរបស់មនុស្សទោះបីជាពួកគេនៅឆ្ងាយយ៉ាងណាមនុស្សម្នាក់ទៀតនឹងអាចដឹងពីទីតាំងមនុស្សម្នាក់ទៀតវាជាវីតាមីនតាក់ទាញបង្កប់ជ្រៅនៅក្នុងឆ្អឹងរបស់មនុស្សទោះផ្នែកខាងក្រៅត្រូវបានបំផ្លាញប៉ុន្តែមិនបានបំផ្លាញទាំងស្រុងទេមានមនុស្សដាក់វេទមន្តនៅលើខ្លួនរបស់គេមើលទៅមិនមានអ្នកណាក្រៅពីលីវយ៉ាងនោះទេមើលទៅលីវយ៉ាងមិនចង់បាត់បង់គេម្ដងទៀតនោះទេតើពួកយើងអាចប្រើវេទមន្តនេះដើម្បីកំណត់មនុស្សដែលប្រើវេទមន្តនេះបានទេទៅតាមវាទៅពួកយើងនៅរកឃើញលីវយ៉ាងបើសិនហ៊ុនឈិនបានដឹងពីស្នាមមួយនេះហើយព្យាយាមបញ្ឈប់ពួកយើងតាមរលីវយ៉ាងចឹងហេតុអីបានជាឈើជីមិនរំលឹកពីរឿងនេះគេនៅតែនិយាយថាត្រូវតែជួយលីវយ៉ាងគេតែងតែមើលស្និតសត្វនេះបើសិនជាអានតាស្និតសត្វនេះតើអាចមានអ្វីពាក់ព័ន្ធជាមួយនឹងលីវយ៉ាងដែរទេស្និតសក់នេះរឹងក្រាន់បានអញ្ចឹងមនុស្សដែលរារាំងពួកយើងមិនឲ្យស្វែងរកលីវយ៉ាងគឺជាគេនឹងហើយអរគុណដែលបានជួយខ្ញុំជើជីអ្នកទាំងអស់គ្នាក៏បានជួយជើជីដែរគុណមួយនេះខ្ញុំមិនអាចសងបានទេបើចង់ខ្ញុំជួយអីសូមប្រាប់ខ្ញុំមកចុះជើជីសែនប្រសនណាបងគិតថាពួកយើងលេចបានជួបគ្នាទៀតហើយត
តែចង់ឲ្យពួកយើងប្រាប់លីបែយ៉ាងពីការពិតដែរទេឬក៏នាងចង់ប្រាប់គេដោយខ្លួនឯងសិនសាំងអូនបានធ្វើកំហុសមួយដ៏ធំព្រះអង្គបានគម្រាមអូនថាទ្រង់នឹងសម្លាប់បងហេតុដូច្នេះអូនអត់ហ៊ាននិយាយអ្វីទេជើឈីកុំបន្ទោសខ្លួនអញអីនេះមិនមែនជាកំហុសរបស់អូននោះទេអូនធ្វើបែបនេះគឺដើម្បីបងសុំទោសផងជើឈីគឺជាភរិយារបស់ខ្ញុំកំហុសរបស់គេដែលធ្វើតែអំបាម៉ាន់នោះបើចង់សម្លាប់អ្នកទាំងគ្នាអាចសម្លាប់ខ្ញុំបានគេបានធ្វើលើសពីនេះទៅទៀតវានឹងធ្វើឲ្យជីវិតជាតានគ្រោះថ្នាក់សូម្បីតែរូបចម្លាក់ទីលីងជាស្ទើរតែបំផ្លាញដល់ស្នាដៃរបស់គេទៅហើយសិនសាំងព្រះអង្គមានប្រាប់បន្ទូលថាបើសិនជាអូនមិនស្ដាប់បង្គាប់ត្រង់ដោយមិនអាចបញ្ឈប់ពួកគេតាមរកបងទេនោះបងនឹងខ្លាចទៅជាសាកសពជាមិនខានពេលនោះអូនអត់មានជំរឿទេគឺមានតែធ្វើតាមរាជបញ្ជារបស់ទ្រង់ប៉ុណ្ណោះនៅពេលដែលខ្ញុំនៅក្នុងវិមានសិនសៀវអេម៉ងហើយនៅខ្ញុំបានឃើញបងផ្ញើសម្បត្តិបងបានរកលេសថាគឺជាការគោរពបូជាបន្ទាប់មកមនុស្សគ្រប់គ្នានៅឋានសួគ៌បានគិតថាព្រះអង្គអិញយានបានសោយទេវង្គតហើយប៉ុន្តែមិនយូរប្រមាណក៏មានមនុស្សមកលួចយកវត្ថុទឹកមនុស្សម្នាក់នោះបានស្គាល់អិញយានច្បាស់ណាស់ហើយក៏បានដឹងពីវត្ថុទឹកនោះដែរក្រៅពីពួកយើងទាំងអស់គ្នាគឺមិនតបងទេដើរមួយជំហានខុសសូម្បីតែភាពស្មោះត្រង់របស់ខ្ញុំក៏ត្រូវបានគេសង្ស័យដែរបន្ទាប់ពីត្រឡប់មកពីឋានកណ្ដាលវិញខ្ញុំបានប្រឹងប្រែងទាំងយប់ទាំងថ្ងៃដោយមិនសោកស្ដាយអ្វីទាំងអស់ទីបំផុតខ្ញុំក៏បានសម្រេចចិត្តលះបង់អ្វីគ្រប់យ៉ាងដើម្បីរៀបការជាមួយបងតែអ្នកដែលខុសបែរជាខ្ញុំទៅវិញខ្ញុំជាមនុស្សដែលមានបាបនៅឋានសួគ៌ជាជនក្បត់មិត្តភក្តិពុំមានអ្នកណាជឿខ្ញុំទៀតឡើយសៀនសាំងតើបងសង្ស័យនឹងខ្ញុំដែរមែនទេជើឈីហេតុអីបានជាជួយខ្ញុំដោយសារតែបងមិនជឿខ្ញុំហេតុអីក៏មិនឲ្យខ្ញុំស្លាប់ដើម្បីបញ្ជាក់រឿងគ្រប់យ៉ាងទៅជើឈីបងជឿជាក់លើអូនហើយរឿងទាំងអស់នេះគឺព្រះអិនមកខំឲ្យអូនធ្វើទេកុំបារម្ភអីបងទៅសម្រាប់ត្រង់ដល់ផ្ទាល់ដៃធ្វើបែបនេះពិតជាមិនមាននរណាហ៊ានគំរាមអូនទៀតទេលីបែយ៉ាងគេបានរួមគំនិតជាមួយនឹងព្រះអិនហើយមិនក៏នៅតែជឿគេទៀតក្តីស្រឡាញ់ដ៏ធំបំផុតរបស់គេគឺជាស្នេហ៍សក់ដែលឋានសួគ៌បានប្រទានឲ្យតើលោកមិនដែលសង្ស័យពីភាពស្មោះត្រង់របស់គេទេអីឲ្យតែជាសម្ដីរបស់ជើឈីខ្ញុំជឿគ្រប់យ៉ាងផែនការអ្នកទាំងអស់គ្នាខ្ញុំព្រមចូលរួមប៉ុន្តែខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជឿជាក់លើភរិយារបស់ខ្ញុំហើយខ្ញុំនឹងបញ្ជាក់រឿងនេះដល់អ្នកទាំងអស់គ្នាថាជើឈីពិតជាស្អាតស្អំបន្ទាប់ពីពួកយើងបានចាកចេញពីសមុទ្រខាងត្បូងចាឡានត្រូវបានឃុំខ្លួនហនឈិនត្រូវបានដកសិទ្ធិចេញពីការគ្រប់គ្រងសមុទ្រទាំង4សំណាងល្អហើយដែលពួកយើងរកឃើញលីបែយ៉ាងពួកយើងគួរតែធ្វើសកម្មភាពមុនពេលហនឈិនសម្រាប់គ្រប់គ្នាប៉ុន្តែពេលនេះហនឈិនបានស្រូបយកធម្មពលទេវតារំមិនអស់កម្លាំងរបស់គេកាន់តែខ្លាំងឡើងហើយមនុស្សម្នាក់នេះពិតជាពូកែខ្លាំងណាស់ពួកយើងមិនដឹងថាធាតុពិតរបស់គេយ៉ាងណាទេគ្មានវិធីណាដែលដឹងមុនថាគេវាយបាក់យ៉ាងម៉េចទេខ្ញុំចង់ដឹងថាពួកយើងត្រូវរៀបចំផែនការយ៉ាងម៉េចចំពោះរឿងនេះទេខ្ញុំធ្លាប់កោតសរសើរពីការគ្រប់គ្រងនិងសមត្ថភាពរបស់គេអ្នកនៅក្រោមបង្គាប់របស់គេពិតជាស្មោះត្រង់ណាស់ពេលនេះគេមានវិជ្ជាខ្លែងខ្លួនដល់ពូកែគេអាចគ្រប់គ្រងលើចិត្តមនុស្សបានយ៉ាងរហ័សថាជឺឈីកាលពីមុនធ្លាប់នៅក្នុងវិមានធីនជីហនឈីជាអ្នកគ្រប់គ្រងពេលនេះគេស្មោះត្រង់ជាមួយនឹងហនឈីណាស្អែកនេះទោះបីជាមានរឿងអ្វីកើតឡើងពួកយើងត្រូវតែត្រៀមខ្លួនសម្រាប់អ្វីដែលបានកើតឡើងយិនតាន
និយាយទៅយិនតាននាងឃ្លានទេខ្ញុំស្គាល់ម្ចាស់របស់ខ្ញុំម្ចាស់ខ្ញុំច្បាស់ជាមិនឲ្យខ្ញុំឃ្លានទេនៅថ្ងៃស្អែកអញនឹងមានគ្រោះថ្នាក់កាត់ឡើងខ្ញុំបានត្រៀមខ្លួនជន់ពើខ្លួនឯងនិងអ្នកទាំងអស់គ្នាយប់នេះមិនស្វឹងមិនឲ្យឈប់ទេម៉ាមករបស់នេះមានតម្លៃណាស់ហើយខ្ញុំធ្វើដោយផ្ទាល់ដៃខ្ញុំតស៊ូរាប់ម៉ឺនឆ្នាំគ្មានអ្វីត្រូវបារម្ភទេពីចូលសមរភូមិណាយកទៅថ្ងៃស្អែកពួកយើងទាំង3ត្រឡប់ទៅវិញដោយសុវត្ថិភាពតើនេះជាព្រះអង្គម្ចាស់អេងយានដែលខ្ញុំធ្លាប់ស្គាល់ពីមុនទេធ្វើឲ្យមនុស្សម្នាក់រំភើបចិត្តព្រោះតែរៀបចំអំណោយទុកជាមុនប៉ុន្តែខ្ញុំបានឃើញអំណោយនេះគ្រាន់តែជាបំណាច់ឈើមួយមិនអាចញ៉ាំបាននោះទេហើយក៏មិនអាចផឹកបានគ្មានន័យនោះទេគិតខុសហើយនេះមិនមែនជាបំណាច់ឈើធម្មតាទេនេះគឺជាឬដើមពោដែលស្ថិតនៅក្រោមបល្ល័ង្ករបស់ព្រះបំណាច់ឈើនេះវាគឺជាវត្ថុទិព្វនៅឋានសួគ៌ជាអំណោយដ៏មានតម្លៃមិនក៏នាងគិតថាវាគ្មានតម្លៃនឹងទទួលយកបែបនេះប៉ាត់ជាមិនចេះខ្មាស់គេមែនខ្ញុំឃើញលោកទទួលយកយ៉ាងលឿននេះគេហៅថាការឆ្លើយតបយ៉ាងឆាប់រហ័សរីឯខ្ញុំវិញខ្ញុំក៏មានអំណោយដែរខ្ញុំបានខំហាត់រៀនធ្វើម្ហូបអាហារអស់រយៈពេលច្រើនឆ្នាំកន្លងមកហើយនេះគឺជារូបមន្តអាហារផ្ទាល់ខ្លួនខ្ញុំកុំមើលស្រាលវាណាទាំងអស់នេះសុទ្ធតែជាអាហារដែលយិនតានចូលចិត្តហូបទាំងអស់បើអញ្ចឹងតើវាអាចប្រៀបធៀបនឹងអំណោយរបស់លោកបានដែរទេមកឲ្យខ្ញុំអីមកថ្ងៃស្អែកអត់មានអ្នកណាធ្វើសកម្មភាពផ្ដេសផ្ដាស់ទេពួកយើងទាំង3នាក់គឺច្បាស់ជាមិនអីទេណាមកវិធីជប់លៀងថ្ងៃនេះគឺដើម្បីបំបត្តិទុក្ខកង្វល់ទេវតាទាំងអស់យើងដឹងថានៅឋានសួគ៌មានព្រះចាមរាមជាច្រើននិយាយថាអ្នកទាំងអស់គ្នាមានទឹកចិត្តយោគយល់ដោយសារតែល្បិចកលជនក្បត់អ៊ីងយៀនព្រះអង្គការចាប់ប្រកាន់ទៅលើអ៊ីងយៀននៅមិនទាន់បញ្ជាក់ច្បាស់លាស់នៅឡើយទេបើព្រះអង្គអ៊ីងយៀនមិនមានកំហុសតើគួរធ្វើយ៉ាងម៉េចទៅអ៊ីងយៀនពិតជាក្លាហានណាស់ថែមទាំងហ៊ានចូលមកធ្វើឃាតដល់ព្រះអង្គថែមទៀតធ្វើមិនគេគ្មានទោសកំហុសទៅយើងដឹងថាមានមនុស្សជាច្រើនក្នុងចំណោមទេវតាទាំងអស់គឺដូចហ័រទ័រហើយនឹងយាកយ៉ាវត្រូវចាញ់ការបោកបញ្ឆោតរបស់អ៊ីនជីនហើយយើងសន្យានឹងអ្នកទាំងអស់គ្នាយើងបានប្រឹងអស់ពីសមត្ថភាពដើម្បីចាប់អ៊ីនជីនធ្វើបែបនេះដើម្បីភាពសុខសាន្តរបស់ឋានសួគ៌ហ៊ានបញ្ចេញកាប់បាត់ទេហេតុអីក៏មិនហ៊ានបង្ហាញមុខមាត់ប៉ិនជនក្បត់បានដើរចូលក្នុងសំណាញ់ហើយវាដូចជាការដោះស្រាយបញ្ហារបស់យើងស៊ិនសាំងឯងបានប្រើវិជាខ្លាញ់ខ្លួនបោកប្រាស់ឋានទាំង3យើងក៏អាចខ្លាញ់ខ្លួនដើម្បីបោកអាក្រាតឯងដែរជីទូទេវតាជីទូស្ងប់អារម្មណ៍សិនទៅបីសាច់ពូកែប្រើល្បិចណាស់ស៊ៀនសាំងបានផ្លាស់ប្ដូរមុខខ្ញុំទៅជាហ៊ុនឈិនហើយបានកំណត់ជាមួយនឹងអ៊ីនយៀនធ្វើឲ្យអ្នកទាំងអស់គ្នាមានការយល់ច្រឡំនេះក៏ជាល្បិចរបស់ឯងដែរ
នេះគឺជាដៅនៅចង្កេះទីបដាជីទូតែគេពិតជាហន់ឈិនពិតមែនណាតើមានរឿងអីកើតឡើងទៅហើយតើពេលនេះព្រះអិនពិតអ្នកណាទៅអ្នកទាំងអស់គ្នាព្រះអិនពិតគឺត្រូវហន់ឈិនសម្រាប់ចប់បាត់ទៅហើយសាកសពរបស់ទ្រង់ស្ថិតនៅព្រៃមឈូសបើមិនជឿខ្ញុំទេអាចទៅមើលខ្លួនឯងបានអ្នកទាំងអស់គ្នាបានហើយព្រះអង្គពិតប្រាកដបានកាត់សាច់ដើម្បីចិញ្ចឹមសត្វអន្ត្រីទើបបន្សល់មានស្នាមដល់ពេលនេះហនឈិនហ៊ានដោះអាវបញ្ចេញរាងកាយទេត្រឹមត្រូវហើយព្រះអង្គគូទៅហ៊ានបង្ហាញការពិតហើយបើសិនជាមិនហ៊ានទេមានន័យថាលាក់បាំងហើយមិននឹកស្មានថាពួកយើងត្រូវមនុស្សខ្លាញ់បោកប្រាស់អស់រយៈពេលជាច្រើនឆ្នាំបែបនេះអ្វីដែលឯងបានធ្វើព្រោះតែព្រះអង្គមិនបានប្រទានតំណែងជាអធិរាជឲ្យឯងបានចាឯងគុំគួនតាំងពីពេលនោះមកយើងបានបន្ថយជីវិតដើម្បីឋានសួគ៌ប៉ុន្តែទ្រង់បានប្រទានតំណែងដែលគ្មានប្រយោជន៍ទ្រង់មិនបានយកចិត្តទុកដាក់លើយើងទេដូច្នេះហើយយើងក៏បានយកដែកនោះធ្វើជាដាវដាក់នៅជាប់ចង្កេះរបស់យើងហើយលាក់បាំងវារហូតមកគឺទុកដើម្បីរំលឹកខ្លួនឯងកុំឲ្យភ្លេចនៅការប្រមាថរបស់ទ្រង់មកលើយើងព្រឹទ្ធាចារ្យនៃត្រកូលបិសាចឈ្មោះលីងជាងបានទំនេររឿងគ្រប់យ៉ាងដែលបានធ្វើគាត់ជាជនបង្កប់តែងតែធ្វើល្អជាមួយនឹងឯងតែឯងមិនដឹងខ្លួនទេអញ្ចឹងគេគឺជាទេវតាទីជូមិននឹកស្មានថាពួកយើងត្រូវចាញ់បោកគេអរយៈពេលចាំឆ្នាំមកហើយមែនហើយសៀនយៈមានធម្មពលទេវតាប៉ុន្តែបែរជាសុកចិត្តស្លាប់ដោយសារតែមនុស្សស្រីម្នាក់ហេតុអីក៏ខ្ញុំត្រូវមានភក្តីភាពទៅលើរឿងទាំងអស់នេះខ្ញុំបានកំចាត់តកូលរបស់ខ្ញុំដើម្បីជួយដល់ព្រះអង្គហើយប៉ុន្តែព្រះអង្គបែរជាតែងតាំងមនុស្សម្នាក់ដែលមានដំណក់ឈាមសៀនយៈឲ្យធ្វើជាអធិរាជនៅឋានសួគ៌ទៅវិញទ្រង់មើលមិនឃើញពីការលះបង់របស់ខ្ញុំទេភាពស្អាតស្អំមិនស្ថិតនៅលើតកូលនោះទេប៉ុន្តែវាស្ថិតនៅក្នុងចិត្តពេលនោះខ្ញុំមិនបានដឹងទេថាឯងគឺជាកូនប្រុសរបស់សៀនយៈហើយនឹងយិនឈិងដូច្នេះហើយទើបភក្តីភាពរបស់ខ្ញុំត្រូវរលាយអស់ពួកគេកំពុងតែប្រឆាំងនឹងភាពលុកលន់ដើម្បីឯងខ្ញុំគ្រាន់តែឆ្លៀតឱកាសនេះបង្ហាញវាចេញមកប៉ុន្តែឯងគ្រាន់តែបង្ហាញពីសមាជិកភាពរបស់ឯងឲ្យតែឯងបង្ហាញចេញមកគ្មានអ្នកណាផ្ដល់តំណែងឲ្យឯងទេគួរឲ្យអស់សំណោចនឹងអយុត្តិធម៌ណាទំនួលខុសត្រូវរបស់អធិរាជគឺការពីសមត្ថភាពរបស់ឋានទាំង3ប៉ុន្តែក្នុងចិត្តរបស់ឯងវិញមានតែអំណាចតើវាមានអ្វីខុសគ្នាទៅពិភពលោកគឺដូចជាលបាញ់ហើយនឹងអុកសម្រាប់ឲ្យមនុស្សលេងប៉ុន្តែយើងមិនចង់ធ្វើជាកូនអុកទៀតទេយើងចង់ឈរឲ្យដល់កំពូលហើយយើងចង់ធ្វើជាមនុស្សខ្លាំងពូកែយើងចង់ប្រើដៃរបស់យើងគឺជាដៃដែលត្រូវបាក់ដើម្បីឋានសួគ៌ទាំងមូលបង្កើតច្បាប់ថ្មីដើម្បីគ្រប់គ្រងឋានសួគ៌ឋានសួគ៌មិនដែលសាងនៅពាក្យកុហកហើយក៏មិនដែលធ្វើបាបអ្នកណាម្នាក់នោះដែរការពីមុនពួកយើងដូចជាបងប្អូនដែលបានប្រយុទ្ធនឹងគ្នាតើជាការពិតដែរទេទោះបីជាខ្ញុំស្អប់ភាពអយុត្តិធម៌របស់ឋានសួគ៌ប៉ុន្តែខ្ញុំមិនដែលស្អប់ឯងទេបើមិនចឹងទេនៅក្នុងសង្គ្រាមទេវតានិងបិសាចយើងនឹងមិនទុកឲ្យឯងមានជីវិតដ៏ងាយទេសូម្បីតែពេលដែលឯងត្រូវពិការភ្នែកយើងបានទទួលបលាំងរួចទៅហើយយើងមិនចង់បង្កើតឲ្យមានកំហុសឡើងវិញទេបើមិនមែនព្រោះតែឯងចង់ស៊ើបរឿងសង្គ្រាមទេវតានិងបិសាចបង្ខំឲ្យយើងធ្វើបែបនេះសូម្បីតែដៃរបស់យើងនឹងមិនធ្វើឲ្យឯងមានការឈឺចាប់ទេហនឈិនមានមហិច្ឆតាធំណាស់មិនក៏គេហ៊ានសម្លាប់អធិរាជទាំង3ហើយនឹងព្រះអង្គតែម្នាក់ឯងបែបនេះព្រោះតែមានអ្នកជួយប្រមាណអ្នកទៀតដំបងថាជ័យឈីដែលជាបេសកជនបញ្ជូនទៅឋានបិសាចស្ដេចបិសាចមិនចូលចិត្តការវាយប្រហារនោះទេព្រោះតែគោលបំណងរបស់គេបានធ្វើឲ្យសង្គ្រាមរវាងទេវតានិងបិសាចកាត់ឡើងសង្គ្រាមទេវតាហើយនឹងបិសាចគឺព្រឹទ្ធាចារ្យសើហួរបានប្រើវិជាខ្លាញ់ខ្លួនធ្វើជាយើងដើម្បីបង្កបញ្ហាអ្នករុំគំនិតជាមួយគេគឺជាឯងនេះហើយគេថែមទាំងបង្រៀនឯងពីវិជាខ្លាញ់ខ្លួនថែមទៀតឯងប្រើប្រាស់គាត់រហូតហើយគាត់ត្រូវស្លាប់នៅសមរភូមិអតីតស្ដេចនាគសមុទ្រខាងកើតក៏ជាមនុស្សរបស់ឯងដែរឯងបានជួយគេឲ្យអង្គុយលើបល្ល័ង្កស្ដេចនាគឯងមិនស្ទាក់ស្ទើរក្នុងការកម្ចាត់ត្រកូលព្រួយ9របស់ខ្ញុំទេខ្ញុំតែងតែស្មោះត្រង់ជាមួយនឹងឯងមិនដែលពាក់ព័ន្ធចំនួនទេលោកគ្រូខ្ញុំទេវតាបៃលីងជាមនុស្សស្មោះត្រង់មិនខ្វល់ពីអំណាចតែឯងបានប្រើភាពស្មោះត្រង់របស់គាត់ធ្វើជាកូនអុករបស់ឯងទៅវិញត្រូវហើយចំពោះសមត្ថភាពរបស់ខ្ញុំវាមិនងាយសម្រាប់ខ្ញុំធ្វើរឿងទាំងអស់នេះទេតកូលព្រួយ9ស្មោះត្រង់ចំពោះព្រះអង្គចំណែកខ្ញុំគ្រប់យ៉ាងដែលខ្ញុំត្រូវការគឺត្រូវដឹកនាំកលសម្ព័ន្ធដែលនៅក្នុងទឹកស្ដាប់បញ្ជាអ៊ីម៉ូ
ចង់ដឹងថាព្រួយប្រពន្ធស្លាប់ដោយវេទនាយ៉ាងណាទេខ្ញុំបានឲ្យពួកគេទៅប្រយុទ្ធជាមួយនឹងកងទ័ពតកូលបិសាចគេច្បាំងរហូតដល់ស្លាប់ជាច្រើនថ្ងៃបន្ទាប់មកក៏បញ្ជូនតកូលនេះមកដើម្បីធ្វើពុតជាជាប់អន្ទាក់បង្កើតជារឿងថ្មីនៅពេលដែលពួកគេបានចូលក្នុងចលងភ្នំពួកគេគឺត្រូវបានបោះសម្អាតទាំងអស់ពួកគេអាចជឿលេល្បិចទូចតែរបស់ឯងមែនតែមិនមែនមកពីឯងរៀបចំផែនការល្អនោះទេតែមកពីពួកគេមានសន្តានចិត្តល្អក្លាហានអង់អាចហွန်ឈិនឯងក៏មានអំណួតពេកអីខ្ញុំនឹងសម្រាប់ឯងចោលក្នុងពេលឆាប់នេះហើយចិត្តទុនជឿជាក់លើអ្នកដតីមិនស័ក្តិសមឲ្យមានជីវិតនៅលើសមរភូមិនោះទេដូច្នេះហើយវាសនាព្រួយ9ហើយនឹងអធិរាជទាំង3គឺដូចគ្នាពេលនេះខ្ញុំមិននឹកស្មានថាវាងាយស្រួលក្នុងការយកជីវិតរបស់ពួកគេអញ្ចឹងទេប៉ុន្តែមានមនុស្សម្នាក់ធ្វើឲ្យខ្ញុំមានបញ្ហាជាច្រើនគឺព្រះអង្គតែម្នាក់គត់ដែលបានមើលដឹងពីវិជាខ្លែងខ្លួនរបស់ខ្ញុំមុនគេគួរឲ្យស្ដាយមុនពេលជួបទ្រង់ខ្ញុំបានស្រូបយកធម្មពលទេវតាទាំងអស់របស់អធិរាជទាំង3រួចហើយហွန်ឈិនគឺជាឯងទេហွန်ឈិនហេតុអីបានជាខ្ញុំមិនអាចបំផ្លាញរាងកាយទេវតារបស់ទ្រង់បានព្រោះតែមិនអាចបំផ្លាញរាងកាយទេវតារបស់ទ្រង់អញ្ចឹងមានតែឲ្យទ្រង់ខ្លាចជាខ្ញុំឬដេកក្នុងមឈូសរបស់ព្រះជារៀងរហូតអារម្មណ៍ដែលធ្លាប់ជន់ឈ្លីមនុស្សដែលធ្លាប់មើលងាយខ្ញុំគឺពិតជាមានអារម្មណ៍ល្អខ្លាំងណាស់សម្រាប់ហွန်ឈិនសម្រាប់គេទៅសម្រាប់គេទៅថ្ងៃនេះយើងត្រូវទៅរកយុទ្ធធរឲ្យជនរងគ្រោះទាំងអស់
ត្រូវតែសងសឹកឲ្យពួកគេអាងលើសមត្ថភាពរបស់ពួកឯងចង់សម្លាប់យើងដេកយល់សពទៅអ៊ីងយៀនមកឈូរបស់ឯងខ្ញុំនឹងឲ្យមនុស្សម្នាក់រៀបចំសម្រាប់ឯងយ៉ាងស័ក្តិសមឯងសង្ឃឹមខ្ពស់ពេកហើយកុំក្រអឺតកតមពេកឯងគិតថាគ្រប់យ៉ាងស្ថិតក្រោមការគ្រប់គ្រងរបស់ឯងលោកមីតបហតើព្រះអង្គបានបញ្ជារួចហើយការដឹកនាំកងទ័ពដែលចិត្តឯងបានធ្វើក្បត់នៅឋានយល់អជាផ្លូវយើងទៅកុំឲ្យយើងយកជីវិតកងទ័ពដែលស្មោះត្រង់ទាំងអស់នេះយើងនៅទីនេះហើយឯងក៏គិតថាអាចបោះជំហានកលច្ឆហ៊ានចូលទឹកដែនដីរបស់ទេវតាយើងបានមកព្រេងមឈូររបស់ព្រះអំពើអាក្រក់របស់ហ៊ុនស៊ីនដែលសម្រាប់ព្រះអង្គទៅដើមរាជត្រូវបានលាតត្រដាងហើយថៃយោនៅពេលនេះហើយឯងទៅចង់ជួយបិសាចនោះទៀតអីយើងបានជ្រើសរើសផ្លូវនេះហើយយើងពិតជាមិនអាចបកក្រោយវិញបានទេ Order ថ្ងៃនេះលោកមករកការស្លាប់ដោយខ្លួនឯងអញ្ចឹងយើងបំពេញតាមបំណងលោកចុះព្រះអង្គអ៊ីនយៀនរឿងដែលនៅសេសសល់ផ្សេងទៀតទុកឲ្យត្រង់ហើយអំពើល្អឆ្នាំអំពើអាក្រក់ដែលរបស់មេតបហើទៅមិនទាន់ចាស់ទេកងទ័ពហាននឹងថាយើត្រូវចាប់ខ្លួនហើយទោះបីជាគ្មានពួកគេខ្ញុំក៏មិនចាញ់ដែរអរគុណអ្នកទាំងអស់គ្នាដែលផ្ដល់អាហារដល់ខ្ញុំដល់ពេលដែលខ្ញុំត្រូវប្រគល់វាឲ្យអ្នកទាំងអស់គ្នាហើយខ្ញុំធ្វើជាព្រះអង្គមួយថ្ងៃជីវិតគឺជាម្ចាស់នៃឋានទាំង3រងចាំរហូតដល់ខ្ញុំកំចាត់អ៊ីងយៀនហើយនឹងអ្នកផ្សេងទៀតខ្ញុំនឹងស្រ័យវេទមន្តនេះបន្ទាប់មកមនុស្សដែលមានភក្តីភាពចំពោះខ្ញុំនឹងត្រូវបានតែងតាំងជាទេវតាដែលមានអំណាចនិងឋានៈខ្ពស់អ្នកដែលមិនស្ដាប់បញ្ជានឹងត្រូវសម្លាប់ចោលភ្លាមអ្នកទាំងអស់គ្នាឆាប់គិតមើលទៅអ្នកទាំងអស់គ្នាត្រូវស្ដាប់បញ្ជាពេលនេះត្រូវការពារនិងវាប្រហារប្រមូលកម្លាំងឲ្យបានច្រើនត្រូវតែការពារធម្មពលទេវតាទទួលបញ្ជាផាឆេងឋានសួគ៌មិនមែនជារបស់លោកច្បាប់ឋានសួគ៌គឺស្ថិតនៅក្នុងចិត្តពិតមែនទេហនឈិនតែឯងគិតថាសានជីហ្វឹងជូហើយនឹងឈិងកងសុទ្ធតែត្រជាក់នៅក្នុងពេលតែមួយមែនទេ
យានតានបានសុំឲ្យចាប់ពលឹងទឹកកកចូលនៅក្នុងរាងកាយទេវតាពួកយើងធ្វើបែបនេះក៏ព្រោះតែឯងបើយ៉ាងបានស្ដាប់ដោយការអត់ធ្មត់ចំពោះការរំលឹករបស់ឯងតែវាគ្មានប្រយោជន៍ទេកុំគិតថាយករបស់អ្នកដទៃដែលការស្រូបយកធម្មពលទេវតាទាំងអស់តែការពិតគឺឯងស្រូបយកជាតិពឹសតិចនាងគិតថាចិត្តពឹសតិចទាំងនោះអាចធ្វើឲ្យយើងមានការឈឺចាប់ឯងបានសម្លាប់ត្រកូលព្រួយ9របស់ខ្ញុំហើយសម្រាប់លោកគ្រូខ្ញុំទៀតថែមទាំងបំផ្លាញសមុទ្រខាងត្បូងទោះបីយកជីវិតឯងក៏សមមិនគ្រប់ដែរថ្ងៃនេះជាថ្ងៃស្លាប់របស់ឯងហើយមិនក៏អញ្ចឹងសំបីតែផ្កាឈូកមិនធម្មពលតុនខ្សាក៏អាចសម្លាប់ឯងបានដែរឈប់យកដៃមកខាងដឹងមិនទេជឺឈីជឺស៊ីពិតជាបានយកថ្នាំអាយុវែងទៅមែនជឺឈីជឺឈីថ្នាំអាយុវែងចុកក្នុងខ្លួនខ្លាចតែជាត្រជាក់មានតែភ្លើងនៅក្នុងផែនដីបិសាចទើបអាចចាប់វាបានសែនសែងសូម្បីតែបងក៏សង្ស័យនឹងខ្ញុំដែរមែនទេបានដឹងថាគេបានផឹកថ្នាំអាយុវែងហើយក៏ធ្វើពុតជាសម្លាប់ខ្លួនប្រើភ្លឹងបិសាចព្រោះតែចង់បានផលប្រយោជន៍ទាំងអស់នេះទឹកសម្រាប់បន្សាបពឹសដែលនៅលើរាងកាយរបស់គេដូច្នេះមនុស្សដែលនាងស្រឡាញ់គឺមិនមែនជាលីវ៉ៃយ៉ាងទេគឺតែងតែជាគេរហូតជឺឈីដើម្បីគេអូនបានជាហ៊ានធ្វើរឿងមិនល្អបែបនេះហើយតើពួកយើងពិតជាធ្លាប់ស្គាល់គ្នាទេឬក៏ការជួបរបស់ពួកយើងវាគឺជាផែនការរបស់អូនតើវាពិតជាអញ្ចឹងមែនទេមិនអាចទៅរួចទេខ្ញុំមិនជឿទេខ្ញុំមិនជឿទេបន្ទាប់ពីសង្គ្រាមបានកើតឡើងឯងបាននាំគេចូលក្នុងវិមានធានជីដូច្នេះពួកឯងត្រូវធ្វើរឿងទាំងអស់នេះនៅពេលគ្មានបំណងគ្មានមហិច្ឆតាមនុស្សដែលមិនត្រូវការអ្វីគ្រាន់តែចង់ការពារឋានទាំង3អ្វីដែលសៀវឈីហើយនៅខ្ញុំចង់បង្កើតឡើងគឺជាឋានសួគ៌ដ៏ល្អបំផុត
褪色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。催眠的缘分在暗夜里藏，情字落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢潇洒不敢浓。梦中有两人与共。与君别后一生我下转月桥，山海无路万心中，欲别还休几时都不够。情根微秀烟火岸上有白首，一朝天涯傲红豆，去到人间尽修好时候，肝胆再开人厮守。